ងាយងាយស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានទូទាត់ច្រើនប្រភេទទៀតនៅចាំមួយទៀតទំនាក់ទំនងមកលេខទូរស័ព្ទ023 0688 123 016 865 101ទូរទស្សន៍ Digital X តែសេវាឈានមុខគេនៅកម្ពុជានាងមិនទៅជួនគេទេក្រែងនៅក៏មិនទៅដែរខ្ញុំមិនទៅព្រោះខ្ញុំមិនចង់ដើរជាមួយនឹងពួកគេនោះមនុស្សដូចជាពួកគេគ្មាននរណាម្នាក់ដឹងថាអសុរៈគឺជាមនុស្សបែបណាទេពួកគេគ្រាន់តែយល់ថាគេគឺជាមេបាធំរបស់ក្រុងប្រយុទ្ធធានជីខ្ញុំមិនទៅគឺព្រោះតែខ្ញុំមិនអាចចាត់ឃើញគេត្រូវបោះជីព្រះនាងម្ចាស់អ្នកទាំងពីរមិនទៅជួបដំណាក់គេទេដែលមកដល់ធានឈីដំបងអសុលៈជនរបស់នេះដល់នាងតោះជាអនុសាវរីយ៍ទៅចុះ
លោកលីខមកពីចម្ងាយទទួលបញ្ជាពីយើងជាមនុស្សមានសច្ចៈធម៌ជាលំពេញនៃកងទ័ពតែអកុសលត្រូវពលីដើម្បីនគរដោយសារតែចោលកំណាច់ចោលឆ្អឹងនៅស្រុកគេមនុស្សក្នុងលោកសោកស្ដាយណាស់នគរបាត់បង់សសរទ្រូងយើងបាត់បង់មិត្តល្អដូចជាបាត់បង់បងប្អូនកំព្រីឯកាស្នាដៃរបស់លោកនឹងចារទុកនៅក្នុងប្រវត្តិសាស្ត្រយើងឈឺចិត្តខ្លាំងណាស់រងងាប់អារម្មណ៍មិនបានជាដាច់ខាតប្រកាសរិទ្ធបញ្ជាទៅព្រះអង្គមានរាជបញ្ជាព្រះរាជបុត្រឈិញយ៉ាងមានគុណសម្បត្តិខ្ពង់ខ្ពស់ប្រទានត្រានាគពណ៌ស្វាយតែងតាំងជាសម្ដេចចិនប៉ៃរបស់តាអ៊ីងសោយសុខកិត្តិយសធំធេងដើម្បីលួងលោមដល់វិញ្ញាណខន្ធរបស់ព្រះរាជបុត្រពាក្យដែលយើងធ្លាប់និយាយនៅថ្ងៃនេះគឺនិយាយម្ដងទៀតទៅចុះយើងចង់រកមេខ្លាំងឲ្យឃើញមិនថាគេជានរណាទេមិនថាមានឋានៈអ្វីទេយើងនឹងឲ្យគេលះបង់តម្លៃធប់ស្នងចំពោះទង្វើរបស់គេដើម្បីលងលំដល់វិញ្ញាណខណ្ឌរបស់ព្រះរាជបុត្រដែលបានសគត់ទៅគ្របក្តាមឈូសទៅលោកតាហ៊ានមកទីនេះទៀតអីThank you.
ពេលវេលាវែងឆ្ងាយទៀតជួនដំណើរព្រះរាជបុត្រសិនទៅទៅកាន់សុគតិភពចុះខ្ញុំកំពុងតែគិតពីពេលដែលពួកយើងជួបគ្នានៅតាមផ្លូវការនៅថ្ងៃនោះបាររារាំងគេនោះគឺល្អហើយពួកយើងជិះសេះលឿនម្នាក់មួយក្បាលចង់ទៅទីណាគឺទៅទីនោះទៅស្រុកកំណើតរបស់គេគេនិយាយថាទីនោះសត្វតែជាគោពពែពេលដែលប្រច័ណ្ឌពេញវងនោះពួកយើងក៏តែមាត់បាំងមើលភ្នក់ភ្លើងមើលទៅនៅក្បែរព្រះកាយរបស់ព្រះអង្គនៅតែខ្វះមនុស្សម្នាក់ដែលអាចគ្រប់គ្រងនឹងការលេងអុកនេះបានបើដើមមិនខុសនោះទីគឺមិនដល់3ជំហានទីព្រះអង្គប្រកាសជាឈ្នះអបអរសាទរ
មិនបាច់អបអរសាទរទេមិនថាខ្មៅឬក៏ហមឈ្នះទេគឺសុទ្ធតែខ្ញុំឈ្នះខ្ញុំស្មានថាសម្ដេចព្រះគ្រូបានចែកផ្លូវគ្នាជាមួយខ្ញុំយ៉ាងម៉េចសម្ដេចព្រះគ្រូនៅចង់អប់រំខ្ញុំទៀតព្រះអង្គគឺជាម្ចាស់ចាស់របស់ទូលបង្គំទូលបង្គំមិនអាចសម្លឹងមើលព្រះអង្គធ្លាក់នៅក្នុងគ្រោះថ្នាក់បានជាដាច់ខាតសម្ដេចព្រះគ្រូយល់ថាខ្ញុំធ្លាក់នៅក្នុងគ្រោះថ្នាក់ហើយខ្ញុំគិតថាមិនយូរប៉ុន្មានទេព្រះអង្គគឺអាចប្រើរបស់នេះបានហើយសម្ដេចព្រះគ្រូនៅតែដូចមុនយ៉ាងចឹងទុកមនុស្សទាំងអស់ជាក្របអុកពេលនេះកំពុងតែលេងអុកអ្វីទៅសង្គមបច្ចុប្បន្នមេឃដីគឺជាចង្ក្រានដ៏ធំអ្នកដែលធ្លាក់នៅក្នុងនោះគឺថាមិនមានតែព្រះអង្គតែម្នាក់ទេថ្វាយបង្គំអតិរេញយើងទៅតាសាររឿងក្តីចាស់មេបាក់ធំធានឈីក៏ត្រូវគេធ្វើឃាតពេលនេះក្នុងក្រុងគឺសុទ្ធតែនិយាយថារឿងក្តីគឺមានតាក់ទងជាមួយស្ដេចលីស្ដេចលីទទួលបញ្ជាពីការការពារក្រុងអតិរេញមានឋានៈខ្ពង់ខ្ពស់បើជាពាក្យចចាមបារម្ភយើងមិនប្រយ័ត្នមិនបាននោះទេបើជាការពិតយើងមិនសើបគឺមិនបានដែរពីមុនពេលដែលទូបង្គំនៅនគរលីក៏មានមនុស្សនិយាយថាទូបង្គំជាបិសាចមុខក្រហមមានដៃ4កាន់អាវុធទាំង4ចូលសមរភូមិសម្លាប់មនុស្សដោយជារហ័តទឹកវល់យ៉ាងចឹងតែទូបង្គំក៏មិនបានទ្រាំមនុស្សដល់ផ្សព្វផ្សាយពីចចាមអារាមដើម្បីបញ្ជាក់ពីការពុតដែរក្រោមមេដ៏ធំធេងសម្ដីមនុស្សគួរខ្លាចស្ដេចលីគឺពិតជាមិនកោតខ្លាចអ្វីមែនបើទូបង្គំកោតខ្លាចគួរធ្វើយ៉ាងម៉េចទៅបើទូបង្គំមិនខ្លាចតើគួរធ្វើយ៉ាងម៉េចទៅទឹកចិត្តដែលស្ដេចលីស្មោះត្រង់ចំពោះនគរយើងតែមនុស្សនៅក្នុងលោកនេះគឺមិនជល់នោះទេមនុស្សក្នុងលោកឃើញស្ដេចលីប្រមូលកងទ័ពនៅក្នុងក្រុងអតិរេញមិនព្រមចាក់ចេញទៅសិតតែនិយាយថាស្ដេចលីគឺចង់គម្រាមអតិរេញបញ្ជាស្ដេចត្រាញ់ពួកស្ដេចត្រាញ់កោតខ្លាចចំពោះរឿងនេះលោកមេបាក់ធំត្រូវគេធ្វើឃាតរឿងមួយនេះក៏ធ្វើឲ្យក៏ក្រើកខ្លាំងទៀតផងបើស្ដេចលីបញ្ជាក់ពីចិត្តស្មោះហេតុអីក៏មិននាំកងទ័ពចាក់ចេញទៅសងភាពស្អាតស្អំមួយឲ្យខ្លួនឯងយ៉ាងដូច្នេះទូបង្គំនៅពីរឿងសំខាន់មួយទៀតតែมันអាចនិយាយនៅកន្លែងដែលមានមនុស្សច្រើនបានទេហេតុនេះសូមព្រះអង្គឲ្យមនុស្សទាំងអស់គ្នាចេញសិនទៅទ
ជីសេសចេញចូលយកអាវុធចូលក្នុងដំណាក់ជាក្តីសពប្រតិយដែលព្រះអង្គប្រទានឲ្យទូលបង្គំថ្ងៃនេះក្នុងដំណាក់មានមនុស្សប្រុសដែលកាន់ដាវ30នាក់ទូលបង្គំគ្មានអាវុធក្នុងដៃទេតែនៅតែគ្មានអ្វីកោតខ្លាចដដែលហេតុស្អីទៅព្រោះថានេះគឺនៅក្នុងសាវនាការរបស់តាអ៊ីងយើងនៅក្នុងសាវនាការរបស់តាអ៊ីងអធិរាជជួបស្ដេចក្រាញ់គឺស្ដេចក្រាញ់ជួបនឹងអធិរាជស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកព្រះអង្គមានរាជបញ្ជាពួកមន្ត្រីនាំគ្នាចេញសិនចុះទូលបង្គំទទួលរាជបញ្ជាស្ដេចលីពេលនេះមានតែពួកយើងពីរនាក់តែប៉ុណ្ណោះមានរឿងអ្វីអាចនិយាយតាមត្រង់បានទូបង្គំគ្មានអ្វីគួរឲ្យនិយាយទេតែមានរបស់មួយយ៉ាងចង់សុំឲ្យអធិរាជមើលយកទៅសូឡាអាសូឡាកូនរបស់ខ្ញុំឯងមិនចាំបាច់បារម្ភទេឯងមិនអាចស្លាប់ទេឯងក៏មិនទាន់ស្លាប់ដែរគឺខ្ញុំប្រើវិជ្ជាផ្លាស់ប្ដូរយកឯងចេញមកវិញអ
រិជ្ជបុត្រដែលដឹងខ្លួនឡើងវិញទៅបំភ្លឺពិភពលោកមួយនេះភ្លាមទៅទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត